ជំរាបសួរអ្នកទាំងអស់គ្នាមកកាន់ឆ្នៃរបស់ខ្ញុំបាទកាដិនឈូថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនអំពីផ្កាទ្របវាមានញីនិងឈ្មោលបងប្អូនមើលហើយគឺអាមួយនេះគឺវានឹងផ្លែគឺញីអាមួយនេះឈ្មោលឃើញវាធម្មជាតិវាដឹងវាមានផ្កាមកជាមួយគ្នាតែម្ដង បងប្អូនខ្លះថាខ្លាចអត់ផ្លែតាមពិតធម្មជាតិវាដឹងវាបង្កើតមានញីមានឈ្មោលមកសម្រាប់វាបង្កើតផ្លែបង្កើតពូជដល់ខ្លួនវាឥឡូវយើងមើលអានឹងហើយយើងមើលផ្សេងទៀតមួយនេះបងប្អូនឃើញទេនេះមួយទូចនេះគឺវានឹងជ្រួលឃើញទេគឺវាផ្កាឈ្មោលមួយនេះវានឹងក្តឹបវានឹងកាន់ផ្លែឥឡូវនេះកញ្ចឹងដែរឃើញទេនេះ មួយនេះនឹងមួយនេះវាសឹងតែគ្រប់មេឃទាំងអស់វានឹងមានពីរពីរអញ្ចឹងតែម្ដងបងប្អូនមើលអាកញ្ចុំនេះកញ្ចឹងដែរអាកញ្ចុំនេះ the same នេះឃើញទេវាមានញីមានឈ្មោលនៅក្នុងនឹងតែម្ដងឥឡូវមកខាងនេះវាមានក្តាប់ហើយក្តាប់វាមិនទាន់ជាច្រើនណាទេនេះខាងក្រោមនេះ មួយនេះក៏ក្តាប់ដែរចាប់ដើមក្តាប់ហើយជាចុងសប្តាហ៍នេះខ្ញុំនឹងកាត់ស្លឹករចេងបន្តិចទៀតដើម្បីឲ្យវាស្លាស់បន្តិចទៀតនេះក៏ក្តាប់ច្រើនដែរចាប់ដើមក្តាប់ហើយនេះមែនក្តាប់ហើយនេះឃើញទេវានៅមានការកញ្ចុំកញ្ចុំតែម្ដងវាមិនចាំបេះយកទៅញិចជាមួយគ្នាទេវា ធម្មជាតិវាបង្កើតហោវាមានលក្ខណៈងាយស្រួលវាបាទហើយបង្កជាកំណើតដោយខ្លួនឯងអូខេបងប្អូនចូលចិត្តសូមមេត្តាជួយ subscribe ឆ្នែលរបស់ខ្ញុំបាទដើម្បីទទួលបានវីដេអូថ្មីទៀតអូខេជួបគ្នាក្នុងវីដេអូក្រោយគេបាយ okay,